វេលាម៉ោង 8:35 នាទីយប់ហើយនៅវេលាដ៏សែនមនោរម្យនេះលោកគ្រូមហាជុំនឹងមកទស្សន៍ទាយនៅជោគជតារាសីជូនដល់លោកអ្នកលោកអ្នកដែលបានឃើញនៅវីដេអូនេះសូមខមមិនលេខ493ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដើម្បីយកលៀបយកសំណាងលោកអ្នកទាំងអស់ជាទីគោរពលោកអ្នកទាំងអស់គ្នាជាទីស្រឡាញ់នៅវេលារាត្រីនេះលោកគ្រូមហាជុំនឹងមកទស្សន៍ទាយនៅជោគជតារាសីជូនដល់បងប្អូនកូនក្មួយដូច្នេះប្រសិនបើបងប្អូនកូនក្មួយលោកអ្នកមានចម្ងល់ចង់សួរលោកគ្រូមហាជុំអំពីរាសីឬមួយក៏រឿងអីមួយនោះលោកអ្នកអាចសួរបានប៉ុន្តែលោកអ្នកខមមិននៅលេខសំណាងសិនណាបងប្អូនណាបាទហើយបិណ្ឌ1ថ្ងៃនេះបានបញ្ចប់ទៅហើយហើយស្អែកបិណ្ឌ2អញ្ចឹងបងប្អូនកូនក្មួយរស់រន់ទៅវត្តដើម្បីទិសដល់បុព្វការីជនមានមេដាបីដាបាទហើយបើអ្នកណាមិនទាន់មានឪពុកម្ដាយនៅរស់ទេកុំសង្វាតទៅវត្តពេកគិតម៉ែឪនៅរស់សិនទៅតែវត្តហ្នឹងម្ដាយនៅផ្ទះហ្នឹងអត់មានអីហូបហ្នឹងក៏វាមិនបានបំដែរបាទប៉ុន្តែបើយើងចង់ទៅវត្តយើងគិតព្រះរស់នៅផ្ទះសិនក្រោយពីគិតព្រះរស់នៅផ្ទះហើយអាហ្នឹងចាំយើងទៅវត្តអារាមបន្តទៀតធ្វើបាយធ្វើសម្លយកទៅជូនឪពុកម្ដាយយើងដែលនៅរស់សិនណាបាទគិតនោះម្ដាយឪពុកនៅខេត្តផ្ញើលុយឲ្យគាត់ប៉ាម៉ាខ្ញុំផ្ញើលុយណាប្រហែល10000ប្រហែល10000យកឲ្យគាត់អាយើងមិនបាច់ទៅក៏បានដែរវត្តហ្នឹងទៅជូនគាត់សិនទៅទៅតែវត្តនេះម៉ែនៅផ្ទះអត់ស៊ីក៏វាមិនបានបំដែរអញ្ចឹងសូមជម្រាបណាបាទគេទៅវត្តហ្នឹងគេឲ្យធ្វើបុណ្យខែងងឹតធ្វើបុណ្យខែងងឹតហ្នឹងបានន័យថាអស់ឪពុកអស់ម្ដាយហើយអញ្ចឹងនឹករលឹកឪពុកម្ដាយហ្នឹងមានតែផ្ញើទៅតាមប្រសាសន៍ដែលជាស្រែបុណ្យតែប៉ុនយើងម៉ែឪនៅរស់ទាំងសងខាងនេះយើងទឹកកុំអាលគិតវត្តណាគិតម៉ែឪជាមុនសិនក្រោយពីគិតម៉ែឪហើយបានយើងគិតវត្តក្រោយណាបងប្អូនណាបាទអញ្ចឹងបើឪពុកម្ដាយនៅរស់ហើយទៅវត្តអាហ្នឹងក៏ទៅប៉ុន្តែគិតម៉ែឪសិនគេទៅទៅវត្តអត់បានគិតឪពុកម្ដាយអីអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងសូមរំលែករឿងនឹងតិចទេព្រះកឡោងនៅវត្តនឹងនៅផ្ទះនឹងសំខាន់ជាងគេបាទអញ្ចឹងបិណ្ឌ2ស្អែកទៅវត្តណាស្អែកបងប្អូនជួយខមមិនប្រាប់ផងកូនសុភ័ណ្ឌសាយ Hello Teach Hello Father អរគុណកូនជូនពរកូនសម្លាញ់ចិត្តហេងហេងកាក់កបរីកចម្រើនណាបងប្អូនណាបាទអញ្ចឹងបងប្អូនកូនក្មួយនៅក្នុងរាត្រីដ៏សែនមនោរម្យនេះថ្ងៃពុទ្ធស្អែកថ្ងៃពុធបិណ្ឌ2អញ្ចឹងបិណ្ឌ1ថ្ងៃ1រោចបិណ្ឌ2ថ្ងៃ2រោចហើយអញ្ចឹងបងប្អូនកូនក្មួយខ្ញុំលោកគ្រូមហាជុំខ្ញុំនឹងមកទស្សន៍ទាយជូនដល់លោកអ្នកហើយយកមិញនេះព្រឹកមិញខ្ញុំបានជំរាបប្រាប់លោកអ្នកហើយអំពីនៅជោគជតារាសីអ្នកកើតឆ្នាំចំនួន4ដែលគាត់ត្រូវប្រុងប្រយ័ត្ននៅរដូវបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌហ្នឹងនៅក្នុងខែ9ហ្នឹងបងប្អូនទាំងអស់គ្នាដឹងហើយថានៅក្នុងខែ9ហ្នឹងគឺឆ្នាំរកាហើយនឹងថោះគឺជាឆ្នាំដែលឆុងដោយសារខែហ្នឹងគឺខែរកាចឹងខែរកាវាចំជាមួយនឹងថោះដែលឆុងគ្នាចឹងអ្នកដែលកើតឆ្នាំថោះហើយនឹងរកាហ្នឹងនៅក្នុងខែ9ហ្នឹងរាសីអត់ល្អទេជួបឧបសគ្គចូលមកច្រើនឥឡូវនេះទុកជន់ទុកសម្រាប់អ្នកកើតឆ្នាំថោះរកាមមីជូតដោយសារផ្កាយព្រះគ្រោះបានរះមកចោមកចំចក្រវាលលេខ8រះមកចោមកចំចក្រវាលលេខ8អញ្ចឹងកាលណាតែវារះវាចោមកចំចក្រវាលលេខ8ហ្នឹងវាប៉ះដល់អ្នករកាបែរថាចក្រវាលលេខ8ហ្នឹងតំណាងឲ្យឆ្នាំរកាអញ្ចឹងអ្នកដែលមានតំណែងតំណងជាមួយឆ្នាំរកាគឺឆុងទាំងអស់អញ្ចឹងឆ្នាំថោះរកាខ្លួនឯងមមីនិងជូតអញ្ចឹង4ឆ្នាំហ្នឹងគឺឆុងខ្លាំងឆុងពីត្រួតអាចក្រវាលលេខ8មកប៉ះផ្កាយប្រគ្រូឲ្យវាចំឆុងខែបន្ថែមទៀតដូច្នេះយើងមានការព្រួយបារម្ភសម្រាប់លោកអ្នកដែលកើតឆ្នាំថោះរកាហ្នឹងគឺនៅក្នុងការធ្វើដំណើរពីព្រោះថាភ្ជុំយើងម្នាក់យើងមិនដេកស្ងៀមនៅស្ងៀមទេយើងទៅវត្តយើងទៅដើរកំសាន្តពួកថ្ងៃឈប់សម្រាកថ្នាក់ជាតិអញ្ចឹងយើងត្រូវចេញទៅតាមបណ្ដាខេត្តឈប់សម្រាកទៅដើរលេងទីចិត្តទីឆ្ងាយហើយអញ្ចឹងបើសិនជារាសីយើងឆុងហើយ
យើងទៅដើរលេងយើងអាចមានបញ្ហាណាមួយកើតឡើងយើងអាចមានរឿងកើតឡើងសូម្បីតែទៅវត្តហ្នឹងក៏អាចមានបញ្ហាកើតឡើងធ្វើឲ្យមានការខាតបង់ឬមួយប៉ះដល់អាយុជីវិតឬមួយក៏នាំឲ្យខាតនៅប្រយោជន៍មិនមែនទៅវត្តខាតទេប៉ុន្តែការធ្វើដំណើរអីហ្នឹងក៏ត្រូវមានការប្រុងប្រយ័ត្នដែរហើយកាលណាទៅរាសីយើងធ្លាក់យើងធ្វើដំណើរទៅខេត្តហ៎អ្នកម្ពិញទៅស្រុកកំណើតអ្នកស្រុកកំណើតត្រូវអញ្ជើញទៅដើរលេងអាហ្នឹងគឺត្រូវមានការប្រុងប្រយ័ត្នដោយសាររាសីយើងធ្លាក់អញ្ចឹងលោកគ្រូមហាជុំបានប្រាប់ថាឲ្យប្រយ័ត្នប្រយែងប្រយ័ត្នក្នុងការធ្វើដំណើរប្រយ័ត្នសុខភាពឬមួយក៏ប្រយ័ត្នរឿងរ៉ាវផ្សេងផ្សេងទៀតបើរាសីយើងដាក់ឲ្យចៃដន្យយើងទៅវត្តទៅដល់វត្តនោះវាអាចបាត់របស់បាត់ទ្រព្យបាត់អីអញ្ចឹងទៅឬមួយចេញពីទៅវត្តទៅយើងភ្លេចមើលផ្ទះសំបីវាអាចមានគ្រោះកើតឡើងឬមួយធ្វើដំណើរពីផ្ទះហ្នឹងទៅកន្លែងផ្សេងផ្សេងក៏វាអាចជួបនៅបញ្ហាផ្សេងផ្សេងកើតឡើងដែរចឹងបានលោកគ្រូឲ្យប្រយ័ត្នប្រយែងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះរកាហើយនឹងមមីជូត4ឆ្នាំហ្នឹងតោងឲ្យមានការប្រុងប្រយ័ត្នប៉ុន្តែមិនមែនតែថោះរកាមមីជូតហ្នឹងទេដែលត្រូវប្រុងប្រយ័ត្នឆ្នាំផ្សេងទៀតក៏ត្រូវមានការប្រុងប្រយ័ត្នដែរលោកអ្នកឃើញទេលោកអ្នកមិនបាច់ជឿខ្ញុំលោកគ្រូមហាជុំធ្វើការបកស្រាយទេគ្រាន់តែចូលខែ9មកភ្លាមលោកអ្នកដែលកើតឆ្នាំថោះរកាមមីជូតលោកអ្នកដឹងហើយលោកអ្នកមានអារម្មណ៍ថាខ្លួនឯងហ្នឹងអត់សំណុកទេចេះតែអស់កម្លាំងចេះតែឈឺអត់ដឹងមូលហេតុកាលពីខែមុនដូចយើងអត់មានឈឺអីទេស្រាប់តែចូលមកដល់ខែ9ហ្នឹងយើងចេះតែលះហត់លះហៃយើងចេះតែឈឺយើងចេះតែលើកដៃលើកជើងមិនរួចចេះតែអស់កម្លាំងអាហ្នឹងឈឺរត់ទំនុកអត់ឃើញទី1ទី2រឿងលុយកាក់មុខរបររកស៊ីលុយកាក់រឿងលុយកាក់ហ្នឹងកាលណាតែលុយចូលច្រើនអាហ្នឹងវាបានច្រើនហើយហើយលុយទាំងអស់ហ្នឹងប្រភពលុយបានមកពីណាបានមកពីការរកស៊ីបានមកពីការធ្វើការអញ្ចឹងកន្លែងរកស៊ីយើងធ្លាប់តែអ៊ូអធ្លាប់តែលក់ដាច់ធ្លាប់តែមានភ្ញៀវធ្លាប់តែមានអតិថិជនចូលមកគាំទ្រទិញរបស់យើងច្រើនវាបែរទៅជាស្ងប់ស្ងាត់មានវិបត្តិមានបញ្ហាកើតឡើងអញ្ចឹងអាចចំណុចទាំងអស់នេះហើយដែលធ្វើឲ្យយើងទាំងអស់គ្នានឹងកំពុងតែជួបនៅវិបត្តិសេដ្ឋកិច្ចបានថារឿងលុយកាក់យើងអត់សបោទេណាអញ្ចឹងបងប្អូនសង្កល់មើលមើលយើងអ្នកខែឆ្នាំថោះរកាមមីជូតនឹងតើយើងមានបញ្ហាលុយកាក់ដែរឬទេនៅពេលបច្ចុប្បន្ននឹងចូលមកដល់ខែ9នឹងហើយរឿងសុខភាពយើងជួបរឿងលុយកាក់យើងជួបហើយរឿងទំនាក់ទំនងក្នុងក្រុមគ្រួសារឧទាហរណ៍ថាយើងឆ្នាំរកាប្តីរបស់យើងនឹងឆ្នាំផ្សេងប៉ុន្តែគាត់ចេះតែធ្វើឲ្យយើងនឹងខឹងចេះតែនាំរឿងធ្វើបាបយើងធ្វើឲ្យយើងអន់ចិត្តធ្វើឲ្យយើងកើតទុក្ខធ្វើឲ្យយើងភ័យព្រួយអីជាដើមចំណុចទាំងអស់ហ្នឹងហើយដែលយើងអ្នកកើតឆ្នាំផុសរកាមមីជូតហ្នឹងគឺវាដុកបុលអង់គ្លេសហៅដុកបុលខ្មែរហៅទុកជន់ទុកវាខែ9ហ្នឹងឆុងហើយវាឆ្លៀតផ្កាយព្រះគ្រូហ្នឹងវារះចំចក្រវាលលេខ8ដែលតំណាងឲ្យឆ្នាំរកាហ្នឹងគឺវាធ្វើឲ្យយើងនឹងមានបញ្ហាមានរឿងកើតឡើងអញ្ចឹងបានខ្ញុំសូមជម្រាបជូនលោកអ្នកថាមិនមែនខ្ញុំមកចង់បកស្រាយរឿងចក្រវាលរឿងផ្កាយព្រះគ្រូអីទេប៉ុន្តែខ្ញុំចង់មកទាញនៅរឿងហ្នឹងឲ្យបងប្អូនដឹងថាក្បួនទស្សន៍ទាយក្បួនតារាសាស្ត្រគឺគេប្រាប់មកអញ្ចឹងគេប្រាប់ថាផ្កាយព្រះគ្រូបានរះចំចក្រវាលលេខ8អញ្ចឹងការថាវាប៉ះហើយវាធ្វើឲ្យអ្នកដែលកើតឆ្នាំថោះលកាមមីជូតហ្នឹងវាមានបញ្ហានៅក្នុងខែ9ហើយជាក់ស្ដែងនៅក្នុងខែ9ហ្នឹងគឺជារដូវខែមនសុនរដូវភ្ជុំបិណ្ឌអញ្ចឹងចុងខែ9ហ្នឹងបងប្អូនមិនមនីមនីនាំគ្នាទៅស្រុកកំណើតណាដោយសារឈប់សម្រាកនោះមិនទៅស្រុកអញ្ចឹងកាលណាទៅស្រុកវាផ្ះវាប៉ះវាធ្វើឲ្យយើងនឹងមានរឿងមិនល្អចូលមកអញ្ចឹងកាលណាទៅវាមានរឿងមិនល្អចូលមកវាធ្វើឲ្យយើងនឹងឈឺគ្រុនខូចខាតឬមួយគ្រោះថ្នាក់អីកើតឡើងអញ្ចឹងម្នាក់យើងខ្លាចរអាយើងអត់ចង់ជួបអីមែនទេប៉ុន្តែកថាបកិច្ចយើងត្រូវតែចេញទៅអញ្ចឹងយើងត្រូវការពារខ្លួនខ្ញុំដំបូងខ្ញុំអត់ចង់និយាយប្រាប់លោកអ្នកទេកុំឲ្យថាអូលោកគ្រូមហាជុំចេះតែលើកយកមកនិយាយប៉ុន្តែខ្ញុំត្រូវតែនិយាយកុំឲ្យបងប្អូនកូនក្មួយមានបញ្ហាទៅបងប្អូនបន្ទោសថាណែគ្រូមហាជុំនឹងប្រកាយស្អីហ្នឹងអញឆ្នាំថោះលកាហ្នឹងថាល្អឥឡូវហ្នឹងអញទៅស្រុកដួលម៉ូតូបាត់ហើយអញទៅស្រុកចោលលួចម៉ូតូបាត់ហើយអញទៅវត្តចោលលួចបែកជើងបាត់ហើយកុំឃើញល្អអញ្ចឹងដើម្បីជៀសវាងការលើកឡើងបែបហ្នឹងខ្ញុំដេកមិនលក់ទេខ្ញុំក៏យកមកប្រាប់បងប្អូនយកមកប្រាប់ឲ្យបងប្អូនដឹងឲ្យមានការប្រយ័ត្នខ្លួនប៉ុន្តែបងប្អូនប្រយ័ត្នយ៉ាងម៉េចក៏ដោយតែរឿងវាត្រូវបំរុងនឹងកើតហើយគឺវាត្រូវតែកើតដូច្នេះដូចខ្ញុំបានជម្រាបជូនលោកអ្នកអញ្ចឹងវិធីសាស្ត្រនៅក្នុងការកែខៃ
ឲ្យយើងបានល្អឲ្យយើងបានជោគជ័យឲ្យយើងបានរីកចម្រើនមកវិញណាឲ្យយើងរស់លួយបានឲ្យយើងមានលាភមានជ័យឲ្យសុខភាពយើងល្អឲ្យអារម្មណ៍យើងស្រស់ថ្លាឲ្យប្តីប្រពន្ធកូនចៅយើងនឹងនៅក្នុងផ្ទះរបស់យើងនឹងពោពេញទៅដោយសុភមង្គលឲ្យយើងនឹងមាននៅសេចក្តីល្អគ្រប់យ៉ាងទាំងអស់អញ្ចឹងយើងអាចធ្វើបានទាំងអស់គ្នាបងប្អូនយើងអាចធ្វើបានណាយើងអត់មានបញ្ហាណាមួយដែលជារឿងមួយដែលយើងអាចមិនធ្វើមិនបានទេក្បួនហុងស៊ុយគេឲ្យយើងរោធធាតមង្គលទាំង5យកមកដាក់នៅក្នុងខ្លួនពីព្រោះយើងគ្រប់គ្នាមែនទេបងប្អូនត្រូវដឹងថានៅក្នុងខ្លួនយើងមានធាតទាំង5ក្បួនហុងស៊ុយគឺគេមិនតែសេចចេញពីណាមកធម្មជាតិព្រៃភ្នំក្រំថ្មយទេគេសរសេរចេញអំពីការកកើតការកកើតហ្នឹងគឺតំណាងឲ្យយើងទាំងអស់គ្នាហ្នឹងអញ្ចឹងយើងទាំងអស់គ្នាហ្នឹងវាមានធាតទាំង5នៅក្នុងខ្លួនប៉ុន្តែបើយើងបាត់នៅធាតណាមួយហើយគឺយើងនឹងមិនសូវជាល្អប្រសើរប៉ុន្មានទេអញ្ចឹងយើងមានធាតទាំង5នៅក្នុងខ្លួនឥឡូវធាតទាំង5របស់យើងចុះខ្សោយហើយកាលណាទៅធាតទាំង5យើងចុះខ្សោយរាសីយើងដាក់អីមែនទេរាសីយើងដាក់ធាតយើងចុះខ្សោយអញ្ចឹងយើងត្រូវយកធាតទាំង5ហ្នឹងយកមក support នៅក្នុងរាងកាយរបស់យើងឲ្យប្រែជាល្អមកវិញអញ្ចឹងបងប្អូនត្រូវធ្វើម៉េចមានធាតទាំង5ហ្នឹងយកមកដាក់នៅក្នុងខ្លួនអញ្ចឹងបើសិនជាយើងមានធាតទាំង5ហ្នឹងណាបាទយកមកដាក់នៅក្នុងខ្លួនគឺអ្វីទាំងឡាយហ្នឹងគឺវានឹងល្អអ្វីទាំងឡាយហ្នឹងគឺវានឹងបានកកបត្រឡប់មកវិញដូច្នេះបងប្អូនកូនក្មួយត្រូវរត់ធាតមង្គលទាំង5ហ្នឹងយកមកដាក់ឲ្យជាប់ខ្លួនអញ្ចឹងកាលណាតើយើងដាក់ឲ្យឆ្នាំថោះរកាមកមីជូតហ្នឹងឡើងមានបញ្ហាអីទៀតដែរណាឡើងមានបញ្ហាអីទៀតដែរអញ្ចឹងរឿងឆុងទាំងឡាយដប់អីហ្នឹងក៏ឡើងមានបញ្ហាភ័យដែរអញ្ចឹងខ្ញុំនឹងណែនាំឲ្យបងប្អូនយកធាតមង្គលទៅដាក់ក្នុងខ្លួនប៉ុន្តែសួរថាតើធាតមង្គលនោះជាអ្វីបងប្អូនអត់ដឹងទេបាទធាតមង្គលទាំង5នេះគឺជាប្រភេទធាតដែលជាក្បួនហុងស៊ុយធាតទឹកធាតដីធាតឈើធាតមាសធាតភ្លើងទឹកដីឈើមាសភ្លើងធាតទាំង5នេះគឺជាធាតមង្គលដែលមនុស្សម្នាក់ត្រូវតែមានតាមក្បួនហុងស៊ុយបាទដូច្នេះបងប្អូនកូនខ្មួយត្រូវតែមានខ្សែដៃនឹងនេះដោយសារធាតទាំង5នឹងនេះវាគឺជាអ្នកខ្សែដៃនេះមានធាតទាំង5បងប្អូនឃើញទេនេះវាមានរំយោលនេះមកដើម្បីបកកាត់ឆុងលើករាសីហើយវាមាននៅអសសម្រាប់កាត់ឆុងហើយនឹងពណ៌មង្គលនេះបងប្អូនឃើញហើយបាទយកទៅពាក់ទៅកាលណាយកទៅពាក់ទៅគឺហេងត្រឡប់មកវិញហើយណាយកទៅពាក់ទៅគឺហេងត្រឡប់មកវិញហើយអញ្ចឹងបងប្អូនកូនក្មួយបើថាអូឆ្នាំចមិនដែរឆ្នាំចមិនបាច់និយាយឆ្នាំចកំពុងវេទនាខ្លាំងមែនតើហើយដោយសារវាកំពុងឆុងអញ្ចឹងអត់និយាយខ្ញុំនិយាយទៅលកាថោះមមីជូតទេដែលត្រូវបតន់ត្រូវពាក់ខ្សែដៃនេះអញ្ចឹងយកទៅពាក់ដើម្បីសុខសบายដូចគ្នាអញ្ចឹងទោះបីជាយើងមិនមែនឆ្នាំដែលប៉ះលកាថោះមមីជូតក៏ពិតមែនប៉ុន្តែបងប្អូនកូនក្មួយខ្លះគាត់អត់ចេះរាប់ឆ្នាំអត់ចេះរាប់ឆ្នាំអ្នកខ្លះគាត់ថាអូលោកគ្រូគាត់កាត់ឆ្នាំម្សាញ់ទេប៉ុន្តែឲ្យទៅមមីឆុងខ្ញុំដូចឆុងដែរមែនទេពេលខ្លះបងប្អូនអត់ចេះរាប់ប៉ះដូចក្បួនគេរាប់អាយុគឺគេរាប់ពីសែននំអ៊ីទៅកាលណាទៅពីសែននំអ៊ីទៅហើយគឺចូលដល់ឆ្នាំថ្មីហើយអូមារាសែននំអ៊ីថ្ងៃ21ខែ12នៃឆ្នាំនីមួយនីមួយអញ្ចឹងដូចក្បួនលោកគ្រូមហាជុំអ្នកដែលកើតចាប់ពីថ្ងៃ22នៃខែ12ទៅគឺចូលដល់ឆ្នាំថ្មីហើយអញ្ចឹងដូចនៅក្នុងឆ្នាំ2024អ្នកដែលកើតត្រឹមថ្ងៃទី21គឺឆ្នាំរោងប៉ុន្តែចូលដល់ថ្ងៃ22ខែ12គឺចូលដល់ឆ្នាំម្សាញ់ហើយក្បួនខ្ញុំអញ្ចឹងប៉ុន្តែបងប្អូនខ្លះអូមារថាគាត់នៅឆ្នាំម្សាញ់ហើយប៉ុន្តែគាត់អត់រាប់ម្សាញ់គាត់នៅតែរាប់រោងដល់ពេលវាមានបញ្ហាមានរឿងអីកើតឡើងឆ្នាំម្សាញ់គាត់ថាខ្ញុំឆ្នាំរោងហេតុអីបានអញ្ចឹងប៉ុន្តែគាត់អត់ចេះរាប់អញ្ចឹងតើយើងជឿហុងស៊ុយគឺយើងរាប់តាមក្បួនហុងស៊ុយក្រោយពីយើងសែននំអ៊ីហើយបងប្អូនណាបាទហើយបើអ្នកដែលគេចេះហុងស៊ុយពិតប្រាកដគឺគេរាប់បែបហ្នឹងហើយព្រោះហុងស៊ុយវាក្បួនអត់មានជាងគ្នាទេបុរាណក៏ដោយសម័យក៏ដោយបុរាណគឺគេរក្សានៅត្រង់ត្រីដើមគេអត់មានការដោះដូរឬមួយក៏មានការប្រែប្រួលទេប៉ុន្តែបើសិនជាសម័យហុងស៊ុយវិទ្យាសាស្ត្រអាហ្នឹងគេមានការយកមកបំលែងទៅតាមបែបតាមបច្ចេកទេសគេចឹងទៅប៉ុន្តែខ្ញុំប្រកាន់គោលការណ៍គឺខ្ញុំអត់បំលែងក្បួនរបស់ខ្ញុំទេគឺយ៉ាងម៉េចគឺនៅតែអញ្ចឹងបាទគ្រូរបស់ខ្ញុំក៏អញ្ចឹងដែរអញ្ចឹងបងប្អូនកូនក្មួយអ្នកដែលចង់ឲ្យរាសីឡើងចង់ឲ្យរាសីល្អ
នៅកំឡុងពេលភ្ជុំបិណ្ឌនេះឲ្យសុខសบายសวัสดิភាពនៅក្នុងការធ្វើដំណើរអីនោះលោកអ្នកអាចជាវខ្សែដៃលោកគ្រូយកទៅពាក់បានព្រោះខ្សែដៃនេះគឺជាប្រភេទខ្សែដៃហុងស៊ុយហើយក៏ជាប្រភេទខ្សែដៃកាប់ឆុងនាំលៀបសំណាងអញ្ចឹងបងប្អូនជាវណាខ្ញុំថ្ងៃមិញនេះខ្ញុំបានបើកជាវ20ខ្សែឥឡូវនេះយប់នេះខ្ញុំបើកជាវ20ខ្សែទៀតអញ្ចឹងបងប្អូនណាចង់បានលោកអ្នកអាចជាវបានណាបាទប្រភេទខ្សែដៃនេះគឺជាប្រភេទខ្សែដៃហុងស៊ុយបងប្អូនណាបាទដែលពាក់ទៅមានសោភ័ណភាពបាទអ៊ុម៉ាត់ថាយើងមិនមានខ្សែដៃនេះពាក់នេះយើងពាក់ទៅគឺយើងពាក់ទី1ស្អាតបាទស្អាតណាស្អាតហើយកាត់ឆុងលើករាសីទៀតហើយខ្សែដៃនេះជាវជូនបងប្អូននៅក្នុងតម្លៃពិសេសបាទតម្លៃពិសេសហ្នឹងគឺតម្លៃល្អបាទកូនស៊ីដែតស៊ីវកំងមុនគេលោកគ្រូអត់ដឹកខ្សែដៃឲ្យខ្ញុំកូនឯងឆាតចូលពេកណាកូនណាកូនឯងឆាតម្ដងទៀតមើលហេតុអីមិនគេដឹកឲ្យព្រោះក្រុមការងារដឹកហ្នឹងចេញទៅអស់ហើយកូនកូនឯងកំងម្ដងទៀតណាឲ្យឆាតចូលពេកតិចមើលសួរគេមើលតើយ៉ាងម៉េចហើយបាទអញ្ចឹងខ្សែដៃនេះគឺខ្ញុំគិតតម្លៃពិសេសជូនព្រោះកាលពីព្រឹកមិញខ្ញុំបានគិតតម្លៃពិសេសជូន20ខ្សែរួចហើយប៉ុន្តែឥឡូវនេះខ្ញុំមកគិតបន្ថែមទៀតណាបាទអញ្ចឹងខ្សែដៃនេះខ្ញុំជាវជូនបងប្អូនក្នុងតម្លៃពិសេសខ្ញុំអត់គិតថ្លៃសេវាដឹកទេខ្ញុំគិតជូនបងប្អូនមួយខ្សែ $20អញ្ចឹងបងប្អូនកុំខ្មួយអ្នកណាដែលមានដៃចង់បាននៅខ្សែដៃនេះលោកអ្នកអាចជាវបានណាយកទៅពាក់កាត់ឆុងលើករាសីហើយតម្លៃធូរ20រៀលណា$20បងប្អូនយកទៅពាក់បានបងប្អូនណាដែលជឿជាក់លោកគ្រូមហាជុំហើយធ្លាប់ប្រើវត្ថុមង្គលរបស់លោកគ្រូមហាជុំហើយទទួលបានលៀបសំណាងលោកអ្នកយកទៅពាក់បានណាជាវបាន $20ឆាតចូលភេកកំងបងប្អូនណាបាទយើងមាន20ខ្សែបងប្អូនបើសិនជាជាវអ្នកផ្សេងណាអត់មានហុងស៊ុយល្អអត់ត្រូវហើយបំលៃថ្លៃទៀតអ្នកខ្លះគេជាវមួយខ្សែ50អីនោះបងប្អូនណាបាទព្រោះខ្សែដៃនេះមិនមែនជាប្រភេទខ្សែដៃគេយកទៅលក់តាមផ្សារមួយ$1 $2ទេគេលក់តាមផ្សារមានប្រភេទខ្សែដៃខ្លះខ្ញុំឃើញណាមួយខ្សែគេលក់10,000អីទេប៉ុន្តែខ្សែដៃនឹងជាប់ហើយវាចលក់ពណ៌ប្រើតែ4 5ថ្ងៃទៅគឺហើពណ៌លបអស់ហើយអត់ស្អាតទេហើយអត់ដឹងថាក្បួនអីហុងស៊ុយអីតាមណាទេប៉ុន្តែប្រភេទខ្សែដៃនេះគេមានក្បួនហុងស៊ុយគេបងប្អូនណាគ្នាមានអសរអសរកាត់ឆុងលើករាសីហើយអសរនាំលៀបនាំសំណាងនេះគឺជាធាតុមង្គលទាំង5ហ្នឹងបងប្អូនណាបាទ1 2 3 4 5ធាតុមង្គលទាំង5ហើយដុំនេះគេហៅថាមាននាគខៀវនិងដើខ្មៅដើម្បីជួយលើករាសីយើងឲ្យបានកាក់កបណាបងប្អូនណាបាទហើយបងប្អូនណាចង់បានលោកអ្នកអាចឆាតចូលភេកជាវបានខ្ញុំជាវតម្លៃពិសេសជូនលោកអ្នក$20ព្រីសេវាដឹកណាបងប្អូនណាបាទបងប្អូនណាចង់បានឆាតចូលភេកមាន20ខ្សែតម្លៃនេះអត់គិតថ្លៃដឹកទេនៅក្នុងប្រទេសកម្ពុជាបាទនៅប្រទេសនៅក្នុងប្រទេសអត់គិតថ្លៃដឹកទេនៅប្រទេសបាននេះថានៅគ្រប់ខេត្តក្រុងនៅក្នុងប្រទេសកម្ពុជាគឺអត់គិតថ្លៃដឹកទេប៉ុន្តែបើសិនជានៅក្រៅប្រទេសអាហ្នឹងខ្ញុំមិនមានលុយសម្រាប់ចិញ្ចឹមសេវាឲ្យលោកអ្នកទេបាទអញ្ចឹងលោកអ្នកណាដែលចង់បាននៅប្រភេទខ្សែដៃយកទៅពាក់កាត់ឆុងលើករាសីជាពិសេសនៅក្នុងឱកាសនៃបុណ្យភ្ជុំបិណ្ឌនេះសวัสดิភាពនេះលោកអ្នកអាចជាវបានណាបងប្អូនណាបាទមួយខ្សែ$20ហើយព្រីសេវាដឹកបងប្អូនណាបាទព្រីសេវាដឹកអញ្ចឹងបងប្អូនចង់បានបងប្អូនឆាតចូលពេកទាំងអស់គ្នាខ្ញុំជាវក្នុងតម្លៃពិសេសជូនលោកអ្នកបាទអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាប្រហែលជាដឹងអំពីអនុភាពនៃខ្សែដៃនេះហើយក្រោយតពីយកទៅពាក់ទៅគឺមានលៀបមានសំណាងក្រោយតពីយកទៅពាក់ទៅគឺហេងហើយបងប្អូនណាបាទអញ្ចឹងតោះបងប្អូនកូនក្មួយណាចង់បានបងប្អូនឆាតចូលពេកណាហើយបងប្អូនកុំភ្លេចខមមិនលេខសំណាងគឺលេខ493លេខ493គឺជាលេខនាំសំណាងនៅក្នុងថ្ងៃស្អែកណាបងប្អូនណាបាទលេខ493នេះគឺជាលេខនាំសំណាងនៅថ្ងៃស្អែកអញ្ចឹងបងប្អូនកូនក្មួយឆាតចូលពេកដើម្បីជាវនៅខ្សែដៃនេះទាំងអស់គ្នាបងប្អូនណាបាទដើម្បីជាវនៅខ្សែដៃនេះទាំងអស់គ្នាហើយខ្ញុំលោកគ្រូមហាជុំខ្ញុំសូមជំរាបជូនលោកអ្នកថាយើងមាន20ខ្សែទេបាទហើយខ្ញុំបកកណាខ្ញុំគ្រូមហាជុំដូចខ្ញុំបានជំរាបជូនលោកអ្នកអញ្ចឹងថានៅក្នុងរាត្រីនេះខ្ញុំមិនមានគេហៅថាស្អីជូនបងប្អូនទេនៅក្នុងឱកាសជុំបិណ្ឌហ្នឹងអញ្ចឹងមានតែបាទ
មានតែការបញ្ចុះតម្លៃខ្សែដៃហ្នឹងទៅឲ្យបងប្អូនយកទៅពាក់បន្ទាប់ពីបងប្អូនយកទៅពាក់ទៅបងប្អូនហេងបងប្អូនមានលៀបមានជ័យបងប្អូនសុខសប្បាយបងប្អូនបានកាក់កបតែប៉ុណ្្នឹងទេបាទអញ្ចឹងខ្ញុំសូមជូនពរឲ្យបងប្អូនកូនក្មួយទាំងអស់បាទជួបប្រទះតែនឹងលៀបជ័យសុខសប្បាយកាក់កបជានិច្ចនិរន្តរ៍រៀងទៅណាបងប្អូនណាបាទ20ដុល្លារព្រីសេវាដឹកណាកូនណាបាទកូនចង់បានឆាតចូលពេកបងប្អូនបាទហើយខមមិនលេខ493ទាំងអស់គ្នាគឺជាលេខនាំលៀបនាំសំឡាងបងប្អូនណាបាទហើយថ្ងៃនេះខ្ញុំថ្ងៃនេះខ្ញុំសន្យាខ្លួនឯងថាខ្ញុំនឹងមក live នឹងម៉ោង7ឲ្យបានហើយ live អត់បានតដែលបងប្អូនហេតុអីដោយសារកូនសិស្សកូនគុណលោកអញ្ជើញមកច្រើនណាបាទកូនសិស្សកូនគុណលោកអញ្ជើញមកច្រើនដល់ពេលកូនសិស្សកូនគុណលោកអញ្ជើញមកច្រើនទៅខ្ញុំលោកគ្រូមហាជុំនឹងវាមិនបាន live ដោយការកំណត់អញ្ចឹងអុកកាឡាបាទអុកកាឡារហូតដល់ម៉ោង8កាឡាទៀតបងប្អូនណាបាទហើយមុននឹង live នឹងប្រហែលជាខ្ញុំគិតថាអូថ្ងៃនេះ live អត់កើតទេហេតុអីបាន live កើតដោយសារវាអស់កម្លាំងពេកណាបងប្អូនអស់កម្លាំងមែនទែនថ្ងៃនេះបើកភ្នែកអត់ចង់រួចទេថាងួយគេងស្រាប់តែឥឡូវមក live នេះមានកម្លាំងទៅទៀតមិញនេះថាអត់ live ទេចង់សម្រាកបាទចង់សម្រាកដល់ប៉ុណ្្នឹងចិត្តមិនដាច់រៀបទៅសម្រាកហើយក៏មក live ទៅហើយអាយនេះវាតាំងពីព្រឹកណាបាទអត់មានបានមកដោះដូរសម្លៀកបំពាក់អីគេទេបាទអញ្ចឹងអរគុណបងប្អូនណាបាទអញ្ចឹងស្អែកយើងទៅវត្តណាជួយប្រាប់ផងបាទហើយបងប្អូនណាចង់បានខ្សែដៃលោកអ្នកអាចជឿបានបាទតម្លៃខ្ញុំជាវកាលមុន25អាហ្នឹងគ្រាន់បានចំណេញខ្លះផាត់ថ្លៃសេវាដឹកឲ្យបានសល់2-3រៀលដែរបាទឥឡូវនេះ20គុណនេះគឺចូលដើមហើយបងប្អូនណាបាទប៉ុន្តែមិនអីទេទោះបីជាចូលដើមយ៉ាងម៉េចក៏ដោយក៏ក៏ត្រូវតែជាវជូនបងប្អូនយកទៅពាក់នាំសុខភាពដែរប៉ុន្តែខ្សែដៃនេះមិនតែពាក់បានតែមួយខែហើយឈប់ពាក់ឯណាគឺពាក់បានរហូតណាឲ្យតែវានៅស្អាតបងប្អូនពាក់ទៅហើយអ្នកខ្លះបងប្អូនខ្លះគាត់អត់ទទួលពាក់ខ្សែដៃក៏គាត់អាចយកដាក់តាមខ្លួនបានដែរបាទអត់ទទួលពាក់ក៏ដាក់តាមខ្លួនបានដែរណាបាទកូនរស់សកុនធីរី M by Ying 3 My Night Inside Cambodia by Ying for me teacher រស់សកុនធីរីនៅអាមេរិកគាត់ថាគាត់នឹងជាវ3ហើយគាត់ឲ្យក្មួយគាត់នៅស្រុកខ្មែរហ្នឹងទិញឲ្យគាត់បាទជាវកូនយើងសុខសប្បាយណាអញ្ចឹងយកទៅពាក់នាំហេកនាំសំឡាងណាកូនណាបាទខ្សែដៃធៀបទាំង5ខ្សែដៃហុងស៊ុយគឺប្រកាយស័ក្តិសិទ្ធបងប្អូនណាបាទអញ្ចឹងបងប្អូនណាជាវគឺជាវទៅទីមហត់ជូនបនលោកគ្រូសុខសប្បាយអរគុណអរគុណច្រើនបាទខ្ញុំឯនេះគឺថាទៅវត្តដែរព្រឹកមិញប៉ុន្តែដោយសារខ្ញុំមានការទៅអត់បានជាប់រវល់ឲ្យអ្នកផ្ទះគេទៅទៅបាទទៅប៉ុន្តែខ្ញុំចេញលុយទៅបាទអរគុណណាអរគុណកូនចៅទាំងអស់គ្នាអញ្ចឹងគេថាមេឃឥឡូវរៀងភ្លៀងរហូតហើយឲ្យតែខែភ្ជុំបងប្អូនតាំងពីក្មេងដូនតាមកគឺឲ្យតែខែភ្ជុំនោះគឺដឹងតែភ្លៀងហើយអ្នកខ្លះគាត់ល្អូគាត់ថាភ្លៀងរហូតវាទីជឿងធម្មតាឲ្យទៅដល់ខែភ្ជុំគឺវាភ្លៀងហើយបាទវាជារឿងអូតូម៉ាទិករឿងហ្នឹងនោះវាគ្មានរឿងអីដែលជាមិនអូតូម៉ាទិកទេបាទអញ្ចឹងអរគុណបងប្អូនកូនក្មួយទាំងអស់គ្នាណាអញ្ចឹងលោកអ្នកខមមិនលេខសំឡាងគ្រប់គ្នាសម្រាប់ថ្ងៃស្អែកលេខសំឡាងហ្នឹងខមមិនសម្រាប់ថ្ងៃស្អែកណា493ទូចកំស្រៀងសូមគោរពជូនបុណ្យកុសលចំពោះលោកគ្រូបាទសាធុអរគុណបងបណ្ឌិតជូនពរលោកគ្រូបាទបាទអោយសំឡាងមែនទែនបាទលោកគ្រូទូចកំស្រៀងចូលមកខមមិនខ្ញុំសប្បាយចិត្តរីករាយបាទអរគុណជូនពរលោកគ្រូសំឡាងល្អទាំងអស់គ្នាហើយហេងហេងទាំងអស់គ្នាមានលៀបទាំងអស់គ្នាលោកគ្រូណាបាទសុកនឿនមុំលក់គ្រឿងអគិសនីចាន់លីដាម៉នកូនចៅទៅវត្តលោកឪបាទសុខសบายសុខសบายណាស់បាទរូណាចង់ដោះបំណុលគេឲ្យអស់បាទជូនពរកូនឲ្យបានឆាប់ដោះបំណុលគេឲ្យអស់ទៅកូនកុំអាលលោភលន់ណាកូនណារឿងបំណុលអីហ្នឹងយើងឲ្យតែមានលទ្ធភាពសងគេបន្តិចម្ដងបន្តិចម្ដងទៅសិនទៅកុំអាលប្រញាប់ទៅទាំងអស់ព្រោះថាអ្វីក៏ដោយពាក្យខ្មែរគេថាសន្សឹមកុំបំបោលណាក្រែងលោវាមិនដល់ដូចបំងប្រាថ្នាអញ្ចឹងកុំអាលប្រញាប់ណាកូនបើណាបាទកុំប្រញាប់កាលណាតែយើងប្រញាប់ពេកវាអត់ដល់គោលដៅទេអញ្ចឹងយើងធ្វើអីមួយគឺយើងធ្វើដោយតាមបែបវាអង់គ្លេសគេហៅ step by step ទៅតាមជំហានអីអញ្ចឹងទៅបាទ
កំហុងព្រឹកមិញមើលលោកគ្រូបាន1ផ្លែតដាច់ខាងកូនភ្លៀងអូបាទភ្លៀងនៅភ្នំពេញក៏យើងភ្លៀងដែរបាទមិនជាល្អអីប្រមាណទេបាទមេឃយើងភ្លៀងរហូតបាទប៉ុន្តែមិនថ្មីទេត្រៀមអោសត្រៀមអីទុកយើងស្ងោរអំសមបាទហើយឆ្នាំនេះសង្ឃឹមថាបងប្អូនកូនក្មួយនៅខេត្តនឹងផ្ញើអំសមយកមកជូនលោកគ្រូមហាជុំបាទព្រោះលោកគ្រូមហាជុំអត់បានវិញគេទេអញ្ចឹងមានតែឲ្យបងប្អូននៅឯស្រុកនឹងផ្ញើមកឲ្យហើយបងប្អូនណាមានសទ្ធាផ្ញើអំសមឲ្យស៊ីផងបាទឲ្យយកបានទៅវត្តណាបងប្អូនណាបាទសត្វស៊ីទៀតណានិយាយយូរៗអ្នកស្រែវាមានអីហូបអីទេស៊ីទៅបាទអំសមមកតាមពិតទៅខ្ញុំគ្រូមហាជុំហូបតែមួយនឹងហូបអស់ទេហូបមួយកណាត់អីហ្នឹងអំសមកាសែងក្បាលទឹកហ្នឹងនៅឡើយដាក់ទូទឹកកកជំរឺស្អែកឲ្យគេចំហុយយកមកញ៉ាំបាទកាសែងក្បាលទឹកនោះកូននៅកំពង់ចាមនោះផ្ញើឲ្យ20សែនអត់អស់ផងបាទឥឡូវនេះចាំមើលខ្ញុំមានអ្នកណាគេផ្ញើឲ្យទៀតកូនចៅណាមានសទ្ធាជ្រះថ្លាចាំផ្ញើឲ្យផងបាទខ្ញុំចូលចិត្តអំសមជ្រូកមកពីមុននៅពីមុនខ្ញុំវិចតាឥឡូវវិចអត់កើតរវល់ពេកពីមុនវិចបាទវិចខ្លួនឯងនេះចេះវិចតាចេះវិចទាំងអស់អំសមជែកអំសមជ្រូកនំបត់នំកងនំជៀលធ្វើអានទាំងអស់បើឥឡូវធ្វើលែងកើតហើយបាទហេតុណែនធ្វើមិនកើតវាហត់កាលពីមុននៅរៀងក្មេងអាចធ្វើបានឥឡូវទៅលែងរួចហើយកាលមុនហេតុនេះបានចេះធ្វើដោយសារយាយចដូនខ្ញុំហ្នឹងគាត់យាយខ្ញុំហ្នឹងគាត់ធ្វើគាត់បកកែគាត់បកកែវិចនំវិចអីចឹងទៅខ្ញុំជួយគាត់ទៅហើយខ្ញុំក៏ចេះទៅបាទចេះសອບចេះគ្រប់ដល់ពេលចេះទៅហត់ជាងគេចឹងណាបាទចឹងណាបានចម្រៀងគេថាបងដើរកាត់ស្លឹកតទឹកខ្លួនជោគយកមកវិចនំចំណីអីចឹងណាបាទបងដើរកាត់ជេហិចរែកមកបន្ទុំដើម្បីវិចនំទៅជុំនឹងគេបងដើរកាត់ជេហិចរែកមកបន្ទុំដើម្បីវិចនំទៅជុំនឹងគេនំបត់នំកងមានហោហាយដាំជូនមានស្នាយនៅឯវត្តថ្មីនៅឯវត្តថ្មីបាទអូនដើរកាត់ស្លឹកតទឹកខ្លួនជោគស្អីទៀតអត់ចេះទេណាសុំទោសបងប្អូននេះរៀងច្រៀងអីតិចទៅកុំឲ្យប្រកាន់អីណាបាទព្រោះថាខែប្រជុំច្រៀងឲ្យត្រូវស្ថានភាពគេទៅបាទអញ្ចឹងអរគុណណាអរគុណបាទបត់មួយតិចណារដូវប្រជុំមុំទៅវត្តណាបងសូមផ្ញើផ្កាទៅថ្វាយព្រះផងកូនកាយលោកគ្រូក្នុងគ្រួសារមានឆ្នាំ3ជាន់គ្នាតើល្អឬអត់ធម្មតាឆ្នាំកាលណាទៅជាន់គ្នាវាអត់ល្អទេហេតុអីបានវាអត់ល្អវាមានវិបត្តិអញ្ចឹងឧទាហរណ៍ថាឆ្នាំជាន់គ្នាឆ្នាំរោងឆ្នាំរោងមកផ្ទះនឹងមានរោង3នាក់អញ្ចឹងដល់ពេលដែលឆ្នាំហ្នឹងរោងកំពុងតែជាន់មែនទេអញ្ចឹង3នាក់ហ្នឹងវាឆុងទាំង3អញ្ចឹងវាអត់មានណាយងណាថាវាឈឺទាំង3មកបើល្អល្អទាំង3បើអាក្រក់អាក្រក់ទាំង3មកអញ្ចឹងកំឡុងពេលដែលអាក្រក់ហ្នឹងវាអត់មានណាយងណាប៉ុន្តែបើមានឆ្នាំផ្សេងឧទាហរណ៍ថាមួយរោងមួយថោះមួយលកាអីចឹងទៅឧទាហរណ៍អារោងឆុងក៏បានអាលកាថោះជួយអីចឹងណាបាទអញ្ចឹងបានវាចង់ឲ្យលោកអ្នកមិនឲ្យគួយកឆ្នាំដូចគ្នាទេអញ្ចឹងបានខ្ញុំតែងតែប្រាប់ថាឪពុកម្ដាយអីហ្នឹងកុំគួយកកូនដែលឆ្នាំដូចគ្នាកាលណាយកតែឆ្នាំដូចគ្នាទីមួយកាលណាឆ្នាំដូចគ្នាវារឹតដូចគ្នាវានិយាយអត់ស្ដាប់ដូចថាយើងឆ្នាំនាគហើយយើងយកកូនឆ្នាំនាគមកកូននោះវារឹងក្បាលហើយវានិយាយមិនស្ដាប់យើងទេអូម៉ាយើងឆ្នាំឆ្កែឆ្នាំចោយើងយកកូនមកឆ្នាំរោងអាហ្នឹងវាជន់យើងណាវាឆុងយើងអញ្ចឹងយើងគ្មានអធិបុលអីដើម្បីទៅនិយាយជាមួយនឹងកូនចៅយើងទេចង់ជំរាបអញ្ចឹងណាបើចង់ជំរាបបែបហ្នឹងវាគ្មានស្អីដែលថាកូននឹងមកវាអាក្រក់ទេប៉ុន្តែគ្រាន់តែថាវាកូននឹងវារឹងក្បាលវានិយាយមិនស្ដាប់អីអញ្ចឹងទៅបាទតែប៉ុណ្្នឹងទេតែប៉ុណ្្នឹងទេណាបាទលោកគ្រូខ្សែដៃមកខ្សែប្រមាណ20ដុល្លារកូនព្រីសេវាដឹកបាទនេះខ្សែដៃនេះឲ្យខ្សែដៃកាត់ឆុងលើករាសីបាទខ្សែដៃមានធាតុមង្គលទាំង5ជាតម្លៃពិសេស20ដុល្លារមកខ្សែបងប្អូនណាចង់ជាវអាចជាវបានណាបងប្អូនណាបាទជាវទៅណាបាទ20ដុល្លារពាក់កាត់ឆុងលើករាសីនាំលៀបនាំសំណាងនៅក្នុងឆ្នាំថ្មីឆ្នាំ2024ជាពិសេសនៅក្នុងខែ10អូខែ9ដែលកំពុងតែជួបនឹងដែលខ្ញុំណែនាំឲ្យលោកអ្នកប្រើនឹងបាទ
កូនចៅសែផងកូនចៅណាសែផងសែដាក់លេខសំឡាងលេខអឺលេខ493បាទលេខ493គឺជាលេខនាំនៀបនាំសំឡាងបាទវីយូរ៉ាលោកគ្រូទៅវត្តណាដែរខ្ញុំអត់ទាន់បានមកវត្តទេប៉ុន្តែព្រឹកមិញនេះឲ្យគេទៅបានពីវត្តឯនៅចិត្តផ្ទះខ្ញុំហ្នឹងវត្តចពោះវត្តមកវត្តវត្តអឺវត្តអឺតពាំងឈូកតស100ហ្នឹងមកវត្តអញ្ចឹងពីវត្តឯបាទតើបងថាទៅខ្លួនឯងទេបាទមកខ្ញុំមានការទៅខ្ញុំអត់បានទៅទៅក៏ឲ្យអ្នកផ្ទះគេទៅជាមួយទៅទៅជំនួសទៅណាបងប្អូនណាបាទអឺលោកគ្រូខ្ញុំអឺកូនសុំសួរលោកគ្រូខ្ញុំមានកូនឆ្នាំជូតតែអាយុ4ឆ្នាំតែត្រូវពាក់ខ្សែដៃមង្គលធាតុទាំង5នឹងដែរឬទេលោកគ្រូកូនចង់ដឹងអឺបើសិនជាទូចពាក់មិនកើតទេប៉ុន្តែយើងជាម្ដាយណាកូនយើងជាម្ដាយយើងនៅទំនុកបំរុងកូននឹងខ្លាំងជាងគេមែនទេអញ្ចឹងកូនឯងពាក់ខ្លួនឯងណាកូនឯងជឿយកទៅពាក់ខ្លួនឯងទៅកាលណាតែកូនឯងយកទៅមើលទៅគឺកូនឯងវានឹងលែងមានបញ្ហាអីសម្រាប់កូនយើងហ្នឹងអញ្ចឹងកូនឯងពាក់ខ្លួនឯងទៅកូនឯងពាក់ខ្លួនឯងទៅកូនបើណាបាទកូនឯងពាក់ខ្លួនឯងទៅហើយកាលណាតែកូនឯងពាក់ទៅកូនឯងអាចមើល take care គាត់បានហើយអញ្ចឹងណាបាទអញ្ចឹងជូនពរសុខសប្បាយណាកូនណាបាទកូនចៅមានការអីអាចតាក់ទងលោកគ្រូមហាជុំបានតាមរយៈលេខទូរស័ព្ទ0702939 38 0994068637បាទខ្ញុំបានដាក់លេខហ្នឹងនៅក្នុងcomment ហ្នឹងហើយបាទអញ្ចឹងសូមបងប្អូនជួយតាក់ទងតាមហ្នឹងក៏បានដែរណាបាទចាំស្អែកចាំតាក់ទងហើយស្អែកខ្ញុំនៅទទួលកូនសិស្សកូនគុណធម្មតាទេស្អែកថ្ងៃប្រហោះទី19ថ្ងៃ20ថ្ងៃសុក្រ21សៅរ៍22អាទិត្យខ្ញុំនៅតែទទួលកូនសិស្សធម្មតាទេបងប្អូនណាបាទចឹងបងប្អូនកូនក្មួយលោកអ្នកអាចអញ្ជើញមកជួបលោកគ្រូមហាជុំដល់អាសនៈបានសុភារីសឿឆ្នាំជូតនឹងវើកយ៉ាងមិនដែរឆ្នាំជូតនឹងវើករាសីរបស់កូនអត់ល្អទេកូនឥឡូវនេះកំពុងតែមានបញ្ហាមកច្រើនមែនតើបាទដល់ពេលអញ្ចឹងទៅវាមានរឿងចូលមកច្រើនណាបាទរឿងលុយកាក់ក៏ពិបាករឿងគ្រួសារក៏ពិបាកមិនសូវមានរឿងណាដែលល្អអីចូលមកឲ្យច្រើនឲ្យរីកចម្រើនអីប្រមាណទេវើកនឹងជូតហើយជាពិសេសនៅក្នុងខែ9នេះវើកនឹងជូតគឺតឹងមែនតើបាទតឹងខ្លាំងមែនតើធ្វើអីក៏អត់បានកាក់កបធ្វើអីក៏អត់បានរីកចម្រើនដែរដូច្នេះមានបញ្ហាចូលមកច្រើននៅក្នុងខ្លួនយើងធ្វើឲ្យយើងមានរឿងច្រើនណាកូនណាបាទអញ្ចឹងសូមជូនពរឲ្យសុខសប្បាយរហូតទៅហេងរហូតទៅកុំបីមានបញ្ហាណាមួយកើតឡើងប៉ុន្តែលើតឹងមែនតើកូនណាបាទអឺកូនចៅសូមសួរទៀតណាខ្ញុំនឹងឆ្លើយសំណួរបាទអឺកូនដាឡៃហេងអឺជាឡៃហេងបាទហេងជាឡៃជម្រាបសួរលោកគ្រូខ្ញុំរកា44បាទក្នុងខែ9ហ្នឹងឆ្នាំកូនឯងដូចលោកឪបានប្រាប់ចឹងថាកំពុងវេទនាឆ្នាំរកានៅក្នុងខែ9ហ្នឹងគឺຕົកជន់ຕົកទៅប្រយ័ត្នប្រយែងព្រោះឆ្នាំកូនឯងឆុងខ្លាំងបាទឆ្នាំកូនឯងឆុងខ្លាំងណាស់នៅក្នុងខែ9ហ្នឹងធ្វើកិច្ចការអីក៏អត់ល្អធ្វើកិច្ចការអីក៏អត់បានជោគជ័យដែរអញ្ចឹងបានលោកគ្រូមហាជុំឲ្យកូនឯងពាក់ខ្សែដៃយកធាតទាំង5យកមកដាក់នៅក្នុងខ្លួនហើយបើមិនអញ្ចឹងទេកូនឯងនឹងជួបនៅឧបសគ្គកូនឯងនឹងជួបនៅបញ្ហាចូលមកច្រើនណាធ្វើឲ្យយើងមានរឿងធ្វើឲ្យយើងមានបញ្ហាច្រើនណាអញ្ចឹងបានលោកឪឲ្យកូនឯងពាក់ខ្សែដៃទៅណាបាទកូនសុផារីកូនឯងលៀងសើចចាញ់កូនបើលៀងសើចចាញ់កូនក្រោយពីកូនឯងលៀងសើចហើយកូនឯងបានកាក់កបត្រឡប់មកវិញហើយអញ្ចឹងកុំប្រញាប់លៀងសើចចាញ់ណាបាទបាទលោកគ្រូខ្ញុំពាក់ខ្សែដៃ5ធៀបហើយបាទពាក់ឲ្យហេងណាកូនណាជូនពរសុខសប្បាយបើមានឲ្យល្អបាទធ្លាប់ជាវរបស់លោកឪកន្លងមកហើយអត់អីទេប៉ុន្តែមិនទាន់មានទេកូនឯងជាវបន្ថែមទៀតទៅណាកូនណាបាទជូនពរឲ្យហេងហេងមានលាភមានជ័យសុខសប្បាយទាំងអស់គ្នាបាទតោះបងប្អូនកូនក្មួយយើងសូមបន្តទៀតណាយើងសូមបន្តទៀតអ្នកណាមានចម្ងល់អី
លោកអ្នកអាចសួរលោកគ្រូមហាជុំបានបាទអឺយើងកុំភ្លេចណាតើអ្នកមើល168អ្នកលេខហុងសុយបាទលេខហុងសុយលេខល្អអឺលោកគ្រូអឺវីយូរ៉ាលោកគ្រូខ្សែដៃអឺខ្ញុំពាក់ហើយតែចង់ប្រសិទ្ធីបន្ថែមទៀតពាក់យូរជាវថ្មីមួយទៀតទៅកូនជាវថ្មីមួយទៀតយកទៅពាក់ហ្មងទៅបាច់ប្រសិទ្ធីទេកូនបាទជាវថ្មីមួយទៀតទៅកូនណាមិនអីទេអត់មានបញ្ហាអីទេកូនបាទបងសូលីបាទជូនពរសុខសប្បាយកូនចៅទាំងអស់គ្នាប្រយ័ត្នណាដូចខ្ញុំបានប្រាប់ចឹងថាខែភ្ជុំហ្នឹងយើងត្រូវទៅវត្តយើងត្រូវទៅខេត្តយើងត្រូវទៅកំសាន្តអញ្ចឹងបើសិនជារាសីយើងធ្លាក់យើងអាចមានបញ្ហាប៉ុន្តែបើយើងចេះការពារលេងយើងលែងមានបញ្ហាខ្លាំងឡើងហើយអញ្ចឹងបានលោកឪឲ្យកូនចៅទាំងអស់លៀងសើចចេញផងហើយត្រូវពាក់ខ្សែដៃហ្នឹងដើម្បីកាត់ឆុងលើករាសីអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកណាដែលមិនទាន់បានពាក់ខ្សែដៃហ្នឹងទេលោកអ្នកជឿពាក់ណាតម្លៃពិសេសជូនលោកអ្នក20ដុល្លារព្រីសេវាដឹកព្រីសេវាដឹកណាបាទអញ្ចឹងកូនចៅណាចង់បានអាចជឿបានបាទអាចជឿបានអស់ហើយបងប្អូនខ្ញុំជឿ20ខ្សែទេនៅយុគនេះនោះបងប្អូនណាចង់បានបងប្អូនជឿទៅបាទអឺម៉ាលីលោកឪគេដូរការងារទៅកន្លែងថ្មីយ៉ាងមិនដាច់កូនឆ្នាំវើអឺឆ្នាំវើបើសិនជាគេដូរការងារថ្មីកូនដូរតាមគេទៅកុំប្រកែកណាដោយសាររាសីកូនឯងនៅចុងឆ្នាំ2024រាសីបិទឆ្នាំវើគឺរាសីបិទប៉ុន្តែបើសិនជាចូលដល់ឆ្នាំ2025ឆ្នាំវើរាសីឡើងវិញហើយបាទរាសីឡើងវិញណាឆ្នាំវើណាអញ្ចឹងអត់មានបញ្ហាអីកើតឡើងទេឆ្នាំវើនឹងល្អនឹងទទួលបានភាពជោគជ័យល្អប្រសើរត្រឡប់មកវិញអញ្ចឹងអ្នកដែលកើតឆ្នាំវើចូលដល់ឆ្នាំ2025រាសីល្អវិញហើយណាបាទអញ្ចឹងសូមជូនពរឲ្យបានល្អដោយបំងបងប្រាថ្នាទៅបាទហើយបើកូនឯងមិនទាន់លៀងសើចេញទេត្រូវលៀងសើចេញទៅបាទលៀងសើចេញទៅគឺបានកាក់កបល្អមកវិញហើយកូនបាទហើយបងប្អូនកូនក្មួយនិយាយពីជោគជតារាសីមនុស្សយើងដូចខ្ញុំតែងតែជម្រាបជូនលោកអ្នកអញ្ចឹងថាវាមានឡើងមានចុះបាទមានឡើងមានចុះពេលខ្លះវាឡើងទៅពេលខ្លះវាចុះទៅអញ្ចឹងទៅបាទប៉ុន្តែបើសិនជាវាឡើងអាហ្នឹងអត់អីទេយើងអត់មានបញ្ហាអីមួយកើតឡើងទេប៉ុន្តែបើសិនជាវាចុះករណីបើសិនជាវាចុះអាហ្នឹងគឺវានឹងមានបញ្ហាកើតឡើងបញ្ហាកើតឡើងនឹងវាធ្វើឲ្យយើងនឹងមានរឿងវាធ្វើឲ្យយើងនឹងមានគេហៅថាបញ្ហាចូលមកច្រើនណាចឹងមិនថាយើងកុំឲ្យចុះយើងឲ្យឡើងរហូតអញ្ចឹងធ្វើម៉េចឲ្យឡើងរហូតកុំឲ្យចុះបាទធ្វើម៉េចអឺធ្វើម៉េចឲ្យឡើងរហូតកាលឲ្យឡើងរហូតនឹងយើងត្រូវយកអាធ្លាក់នឹងក៏វត្តចោលឲ្យនៅតែឡើងទៅព្រោះវាមានពីរប៉ូលវាមានឡើងវាមានចុះអញ្ចឹងបើចង់ឲ្យរាសីឡើងរហូតយើងយកអាចុះនឹងក៏វត្តចោលយកអាចុះនឹងក៏វត្តចោលទៅទុកតែឡើងទៅបានហើយហើយអាយកអាឡើងនឹងក៏យកអាចុះនឹងក៏វត្តចោលគឺយកធ្វើម៉េចគឺគេឲ្យយើងលៀងសើចេញលៀងសើយនឹងលៀងជំរះអារិស័យដែលអាក្រក់នឹងឲ្យអស់ទៅបាទតែហើយគឺល្អមកវិញហើយអញ្ចឹងយើងលៀងសើយចេញទៅគឺយើងកាក់កប់យើងរីកចម្រើនហើយបាទអញ្ចឹងអ្នកណាមិនទាន់លៀងសើយចេញទេគឺលៀងសើយលៀងសើយចេញណាបាទអ្នកដែលមិនទាន់លៀងសើយគឺលៀងសើយគ្រប់កាលណាយើងលៀងសើយនៅក្នុងយុគ9ហ្នឹងណាគឺយើងនឹងបានកាក់កប់រីកចម្រើនត្រឡប់មកវិញបាទហើយបើសិនជាយើងលៀងសើយហើយយើងបានពាក់ខ្សែដៃយើងបានពាក់ខ្សែដៃលោកឪទៀតបានកាត់ឆុងបាននំលៀបនំសម្ដាងអញ្ចឹងអមថាកូនឆ្នាំរកាគាត់បានលៀងសើយហើយអាហ្នឹងគាត់អស់សើយហើយណាគាត់រៀសសើយគាត់ឡើងហើយប៉ុន្តែចូលមកដល់ខែ9ស្រាប់តែមានផ្កាយប្រគ្រោះមកវាធ្លាក់មកវាចំជាមួយនឹងចក្រវាលលេខ8ចក្រវាលលេខ8ហ្នឹងវាចំអ្នកកើតឆ្នាំរកាអញ្ចឹងគាត់ត្មូវឲ្យគាត់មានគាត់ខ្វះធៀបទេគាត់ខ្វះធៀបទេមែនទេគាត់អត់មានធៀបទាំង5គ្រប់គ្រាន់តទៀតទេអញ្ចឹងយើងត្រូវតែរកធៀបទាំង5ហ្នឹងឲ្យគាត់អញ្ចឹងធៀបទាំង5ដែលយើងរកឲ្យគាត់ហ្នឹងគឺយើងត្រូវតែបំពេញអញ្ចឹងយើងអត់ដឹងទៅរកធៀបទាំង5ហ្នឹងមកពីណាទេអញ្ចឹងយើងត្រូវបំពេញយ៉ាងម៉េចបាទអញ្ចឹងយើងឲ្យយើងលៀងសើចេញយើងពាក់ខ្សែដៃខ្សែដៃនេះវាមានធៀបទាំង5នៅក្នុងហ្នឹងអញ្ចឹងតម្លៃនៃខ្សែដៃនេះគឺវាថោក20រៀលណាបងប្អូនអាចយកទៅ
អាចយកទៅពាក់បានពាក់ឲ្យហេងហើយ20ដុល្លារនេះមិនចេះតែមានទេមិនចេះតែមាននៅក្នុងថ្ងៃហ្នឹងទេថ្ងៃហ្នឹងមានប៉ុន្តែស្អែកអត់មានទេណាខ្ញុំជាវជូនតែយប់នេះទេ20ដុល្លារនេះស្អែកក៏នៅតែ20ដុល្លារដែរប៉ុន្តែគេលុបវាអស់តើអស់លែងមានអីឲ្យហើយព្រោះខ្ញុំលក់20ខ្សែខ្ញុំកំណត់ប្រឹកមិញ20ហើយខ្ញុំឃើញកូនចៅមកច្រើនទៀតខ្ញុំក៏ជាវឲ្យ20ទៀតទៅតែប៉ុណ្្នឹងទេអញ្ចឹងអ្នកដែលកើតឆ្នាំថោះរកាហើយនឹងមមីជូតលោកអ្នកទុកជន់ទុកហើយនៅក្នុងខែ9ហ្នឹងហើយវាចំរដូវភ្ជុំបិណ្ឌទៀតភ្ជុំបិណ្ឌត្រូវទៅស្រុកភ្ជុំបិណ្ឌត្រូវទៅខេត្តដូច្នេះកាលណាតែវាត្រូវទៅខេត្តវាត្រូវទៅស្រុកអាហ្នឹងវាចង់ចង់វាត្រូវការពារហើយបើទៅស្រុកមិនការពារគេលោកវាគ្រោះថ្នាក់កើតឡើងទៅគេលោកវាដួលម៉ូតូទៅគេលោកវាចោលលួចចោលអីរបស់យើងទៅអាហ្នឹងបានត្រូវឲ្យការពារអញ្ចឹងណាហើយបើយើងបានពាក់ខ្សែដៃនេះពីថ្ងៃហ្នឹងទៅវាហេងកាលណាតែវាហេងហើយរាសីយើងវាចាប់ដើមឡើងអញ្ចឹងរាសីយើងវាចាប់ដើមឡើងវាអាចរកស៊ីបានណាវាលក់ដាច់វាសុខសប្បាយវាលៀបវាជ័យវាហូរចូលហើយគឺយើងមានលុយចូលច្រើនហើយកាលណាតែលុយចូលច្រើនហើយគឺបងប្អូនទៅលេងភ្ជុំដោយសប្បាយចិត្តណាបាទសំខាន់លើលុយទេធ្វើបុណ្យធ្វើទាននោះបាទដូចខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងថាបើសិនជាបងប្អូនមានលុយអាហ្នឹងបងប្អូនសប្បាយចិត្តបាទប៉ុន្តែបើអត់លុយអត់សប្បាយទេណាប្រាប់ឲ្យហើយទៅវត្តមែនប៉ុន្តែបើមានលុយសប្បាយហេតុនេះបានគ្រាន់តែទៅវត្តសោះពាក់ប៉ុនមួយលុយកាក់អាហ្នឹងវាត្រូវចាយវាឯងហើយបើទៅវត្តអត់លុយអាហ្នឹងធ្វើមិនទៅបាទអញ្ចឹងណាបងប្អូនណាបាទម៉ាលីគាត់ថាបើកូនចង់ទៅលេងអាមេរិកឆ្នាំណាបានទៅលោកឪឆ្នាំវុកលៀងសើយហើយបើចង់ទៅលេងអាមេរិកដាក់ពាក្យទៅកុំដេកចាំថាអូឆ្នាំណាបានទៅចង់ទៅអាមេរិកឲ្យគេធានាឲ្យគេធានាឲ្យមកណោះឥឡូវអញចង់ទៅអាមេរិកអ្នកណាធានាឲ្យគេធានាមកធានាទៅដាក់ឯកសារដាក់អីទៅទៅសំភារទៅបានទៅហើយកុំសួរថាគិតតែចង់ទៅចង់ទៅអត់គិតរៀបចំឯកសារចង់ទៅមកជីវិតហ្នឹងក៏ទៅមិនរួចដែរព្រោះទៅអាមេរិកហ្នឹងវាមិនមែនទិញសំបុត្រឡានក្រុងហើយជិះទៅបានទេវាតម្រូវឲ្យយើងនឹងត្រូវរៀបចំឯកសាររោអ្នកធានារោអ្នកអីត្រឹមត្រូវអញ្ចឹងរោអ្នកធានាទៅបាទរោអ្នកធានាទៅរោកូនរោចៅរោបងប្អូននៅខាងអាមេរិកនឹងធានាទៅហើយទៅស្ថានទូតសម្ភារទៅគឺបានហើយបាទអត់មានអីលំបាកទេប៉ុន្តែបើសិនជាមិនធានាអានឹងគឺទៅអត់បានប្រាប់ត្រង់ហ្មងណាបងប្អូនណាបាទម៉ាក់មយូរ៉ាចៃច្រែងលោកគ្រូចង់បានឈុតលៀងសើនឹងខ្សែដៃមួយខ្សែឆាតចូលភេកណាបាទឆាតចូលភេកកូនចៅចង់បានតឆាតចូលភេកណាខ្ញុំអត់មានអីទេឥឡូវហ្នឹងខ្ញុំអត់ហ៊ានទទួលនៅក្នុង LINE ហ្នឹងទេកាលណាតែទទួលទៅធ្វើឲ្យបងប្អូនកូនក្មួយលោកឃីលោកទទួលទៅវាអត់មានអីវ៉ាន់ជូនណាអញ្ចឹងមានតែឆាតចូលភេកទៅអ្នកណាតាក់តងទៅភេកគេគ្រិះຕົកហើយអញ្ចឹងបងប្អូនកូនក្មួយចាំឆាតចូលភេកណាបងប្អូនណាបាទអញ្ចឹងសូមឲ្យបងប្អូនរីកចម្រើនហើយក៏ស្មានសុវត្ថិភាពល្អអទៅបងប្អូនណាបាទហើយកូនចៅមិញខ្ញុំនិយាយត្រង់ណាកុំខឹងខ្ញុំចង់ទៅអាមេរិកឲ្យគេធានាឲ្យទៅហើយដាក់ឯកសារទៅហើយបើសិនជាចង់ទៅជាប់លៀនយកឯកសារមកឲ្យលោកគ្រូមហាជុំប្រសិទ្ធីមុននឹងដាក់ទៅស្ថានទូតមុននឹងទៅសម្ភារឲ្យគ្រូប្រសិទ្ធីអីឲ្យត្រឹមត្រូវទៅទៅសម្ភារទៅវាជាប់ហើយប៉ុន្តែបើសិនជាមិនបានប្រសិទ្ធីមិនបានអីត្រឹមត្រូវអានឹងវាអត់ជាប់ទេបាទពេលខ្លះរាសីធ្លាក់ទៅសម្ភារអត់ជាប់ហ្មងគ្រាន់តែស្ថានទូតគេឃើញហ្នឹងគេឲ្យយើងធ្លាក់ក្តុកមិនសួរនាំអីច្រើនទេបាទអញ្ចឹងណាបាទអញ្ចឹងសូមឲ្យបងប្អូនកូនក្មួយមានការប្រុងប្រយ័ត្នណាបងប្អូនណាបាទចាឥឡូវយើងបន្តមកទៀតណាបងប្អូនលោកមានចំណល់អីលោកអ្នកសួរបានហើយលោកអ្នកកុំភ្លេចណាលោកអ្នកខមមិនលេខ493បាទ493គឺជាលេខនាំលៀបនាំសំណាងម៉ាក់អ៊ីប៉ចង់ឲ្យគេស្រឡាញ់ប្រើខ្សែដៃបានអត់លោកអើបើចង់ឲ្យគេស្រឡាញ់មានក្រមួនស្នាយស័ក្តិសិទ្ធណាកូនណាបាទចង់ឲ្យគេស្រឡាញ់មានក្រមួនស្នាយកូនមិនមែនប្រើខ្សែដៃទេគឺយើងប្រើក្រមួនស្នាយក្រមួនស្នាយរបស់លោកគ្រូមហាជុំគឺបកាយស័ក្តិសិទ្ធដើម្បីលៀបទៅឲ្យគេអាណិតឲ្យគេស្រឡាញ់ឲ្យគេយល់ចិត្តយើងណាបាទអញ្ចឹងកូនឯងអាចលៀបនៅក្រមួនស្នាយដ៏ស័ក្តិសិទ្ធរបស់លោកឪបានបាទ
ហើយកូនចៅដែលកំពុងតាមដានទស្សនាហ្នឹងបើសិនបើលោកអ្នកចង់ឲ្យលោកគ្រូមហាជុំទូទាយឲ្យសូមឲ្យលោកអ្នកជួយ share នៅវីដេអូលោកគ្រូម្នាក់មួយម្នាក់មួយណាបងប្អូនណាបាទក្រោយពី share ឲ្យលោកគ្រូនឹងទូទាយរៀបសីជូនបាទ share ឲ្យគ្រូទូទាយរៀបសីជូនណាបងប្អូនណាបាទមានចម្ងល់អីអាចសួរបានអញ្ចឹងសូមទាយឲ្យអ្នក share មុនហើយអ្នកដែលមិន share ទេអាហ្នឹងក៏ទុកពេលវេលាក្រោយទៅណាបាទយើងឲ្យអត្ថភាពអ្នក share ពីព្រោះថាគាត់ share ឲ្យយើងក៏មើលជូនគាត់កូនភីងលោកគ្រូខ្ញុំឆ្នាំឆ្លូវស្អែករៀបសីយ៉ាងម៉េចដែរឆ្នាំឆ្លូវឆ្នាំឆ្លូវរៀបសីនៅក្នុងថ្ងៃស្អែកនេះអត់តាន់គ្រាន់បើប៉ុន្មានទេកូននៅតាំងតែងបន្តិចណាធ្វើអីមិនសូវបានដូចចិត្តដូចបំងទេហើយកូនឯងជួបតែអ្នករោរឿងជួបតែអ្នកចំណាយនិន្ទាឆ្នាំនេះហើយរៀបសីរបស់កូននៅក្នុងឆ្នាំ2024នេះបងដាបខ្លាំងណាឆ្នាំឆ្លូវណាបងប្អូនណាបាទអញ្ចឹងត្រូវឲ្យមានការប្រយ័ត្នប្រយែងបន្តិចបងប្អូនណាបាទអញ្ចឹងបងប្អូនណាដែលកាលឆ្នាំឆ្លូវហ្នឹងត្រូវចាំបាច់លៀនសើចចិញ្ចៀបបន្តដើម្បីការពារណាបងប្អូនណាបាទកុំឲ្យមានរឿងរ៉ាវវិបត្តិអីកើតឡើងបាទអញ្ចឹងអ្នកកាលឆ្នាំឆ្លូវដឹងខ្លួនហើយណាឥឡូវអ្នកកាលឆ្នាំឆ្លូវចូលមកជម្រាបសួរលោកគ្រូហើយនាងសុខចិត្តាជូនពរឲ្យបានសុខសប្បាយណានាងសុខចិត្តាណាបាទឲ្យហេងឲ្យបានកាក់កបឲ្យក្តីបំងនោះឲ្យទៅនៅអាមេរិកនោះបានដូចបំងទៅបាទកុំឲ្យទៅចេះសំភារធ្លាក់រហូតបាទជូនពរឲ្យហេងណាកូនណាការងារអីក៏ដោយកូនកុំអស់សង្ឃឹមវាតែងតែមានការបរាជ័យឯងកូនចៃបាទវាមានតែវាតែងតែមានការបរាជ័យទេអញ្ចឹងវាមានការបរាជ័យខ្លះវាមានការជោគជ័យខ្លះនៅក្នុងជីវិតណាមិនមែនកូនឯងដាក់ទៅដឹងថាជោគជ័យរហូតមិនមែនកូនឯងដាក់ទៅដឹងថាល្អរហូតទេមែនទេបាទនាងសុខចិត្តាយ៉ាងម៉េចហើយហូបបាយហូបទឹកហើយនៅនោះហើយបានអីហូបឥឡូវនេះឈប់សម្រកតមុននេះអីនោះប្រាប់លោកឪថាសម្រកតមុនបាទប្រាប់លោកឪថាសម្រកតមុនប៉ុន្តែយ៉ាងម៉េចប៉ុន្តែបង្ហោះអាហាររហូតនេះនោះនេះនោះនេះនោះកាទៀវមីស៊ុបអូសបោសបាយស៊ីណាស់បាទដល់ពេលប្រកាយស៊ីពេកទៅបង្ហោះពួតគេថាភាពស្អាតនឹងជាសត្រូវរបស់គេអញ្ចឹងអាស្អាតនឹងអាចមកបានទេកុំជឿកូនចៅបាទភាពស្អាតភាពមិនស្អាតអីស៊ីសងលើយើងអ្នកកំណត់នេះយើងកុំទៅខ្វល់បាទប៉ុន្តែគាត់អ្នកខ្លះគេមានសំណាងទៅបានន័យថាគេកើតមកវាស្អាតពីធម្មជាតិអ្នកខ្លះអត់ស្អាតទេដូចលោកគ្រូមហាជុំអីចឹងប៉ុន្តែយើងចេះរៀបចំយើងចេះសម្រកតងន់ឲ្យស្គមមកអីទៅក៏មានមើលទៅមានសោភ័ណភាពដែរបាទអញ្ចឹងណាម៉ាក់តូចលោកគ្រូក្រមួនហ្នឹងយើងតមអីខ្លះវត្ថុមង្គលរបស់លោកឪតម3មុខណាតមទទួលទាននៅសាច់ដែរគេហាមសាច់ឆ្កែសាច់អណ្ដើកសាច់កធាយសាច់ឆ្កែសាច់អណ្ដើកសាច់កធាយគឺជាអាហារដែលគេឲ្យតមអញ្ចឹងបងប្អូនកូនក្មួយតមនៅអាហារ3មុខនឹងទៅប្រើរបស់មង្គលរបស់លោកគ្រូមហាជុំក្រោយពីប្រើហើយយើងបានកាក់កូបយើងបានរីកចម្រើនត្រឡប់មកវិញហើយកូនណាបាទម៉ាក់មេងលីជម្រាបសួរលោកឪសែរួចហើយអរគុណកូនជូនពរសុខសบายសំណាងល្អណាបាទកូនចៅមិញនេះសួរខ្ញុំនាងកូនអសរថៃបាទលោកគ្រូនិយាយអីប្តីមិនស្ដាប់សោះតើធ្វើម៉េចបើនិយាយអីប្តីមិនស្ដាប់ទេទីមួយជម្រើសល្អបំផុតលែងក្បាលចោលឈប់យកទៅបាទលែងចោលហ្មងនិយាយស្ដាប់លែងចោលហ្មងហើយបើចិត្តមិនតាន់ដាច់ទេចង់ឲ្យគេស្រឡាញ់អាណិតយើងអានឹងលៀបកមួនស្នែលោកឪមានធ្វើកមួនស្នែដាក់អធមណាចឹងបងប្អូនកូនក្មួយអាចលៀបកមួនស្នែនឹងបានយកទៅប្តីជាប់ចិត្តដិតអារម្មណ៍ប្តីមិនបែកឆ្ងាយទេចឹងបានល្អត្រឡប់មកវិញឯងកូនណាបាទចឹងកូនឯងអាចជៀវកមួនពីលោកឪយកទៅលៀបទៅប្តីរបស់កូនប្រែមកស្រឡាញ់កូនត្រឡប់មកវិញហើយបាទចឹងណាហេងកាក់កបមកវិញកូនកូនចៃថាអូលោកគ្រូយើងធ្វើស្នែដាក់ប្តីចឹងបាបអត់មានធ្វើស្នែដាក់ប្តីផងបាទកុំឲ្យទៅធ្វើស្នែយកប្តីគេបានបាបអានឹងគាត់តែដាក់ស្នែប្តីប្តីស្រឡាញ់មានអីបាទព្រោះប្តីយើងហ្នឹងបាទកុំឲ្យទៅថាណោះឃើញប្តីគេស្អាតឃើញប្តីគេសង្ហាដូចគ្រូមហាជុំមិនធ្វើស្នែដាក់គ្រូមហាជុំអានឹងបានប៉ុន្តែបើសិនជាប្តីរបស់យើងហ្នឹងមានអីត្រូវបាបយើងការពារប្តីយើងអត់បាបទេបាទអ្នកខ្លះថាធ្វើស្នែដាក់ប្តីបាបអានឹងឈួតយើងការពារប្តីទៅប្តីបែកឆ្វេងមិនទាញមកវិញបាទប្តីបែកឆ្វេងយើងទាញមកវិញហើយតែប៉ុណ្្នឹងអញ្ចឹងហើយបើប្តីយើងល្អជាស្មានតែទៅប្រឹងទាញមកវិញអីបាទអញ្ច
ឹងសូមឲ្យបងប្អូនកូនថ្មីអ្នកណាមានវិបត្តិស្នេហាអីហ្នឹងអាចជាកមូនស្នេហ៍យកទៅលាបបានបកាយស័ក្តិសិទ្ធណាបងប្អូនណាបាទបកាយស័ក្តិសិទ្ធអញ្ចឹងបងប្អូនអាចលាបកមូនស្នេហ៍លោកគ្រូអាហ្នឹងកាន់តែកាក់កបបន្តទៅទៀតបងប្អូនណាបាទហើយឥឡូវនេះស្នេហ៍ហាម្នាក់សិតតែបានស្មោះហើយពួកបានជាវកដាសែនយកទៅសែនលោកខែហើយម្នាក់បាទក្រោយពីសែនលោកខែហើយឥឡូវយើងកាក់កបហើយយើងរីកចម្រើនហើយយើងទទួលបានជោគជ័យម្នាក់អញ្ចឹងទេវតាលោកទទួលយកណាបងប្អូនណាបាទកំហុងលោកគ្រូម៉ែគួរប្រកបមុខរបរអ្វីឆាប់រីកចម្រើនឆ្នាំមកម៉ែដូចមិនតន់គួរឲ្យប្រកបមុខរបរអីទេព្រោះឥឡូវលេខវាកំពុងតែឆុងបាទលេខកំពុងតែឆុងហើយដល់ពេលកំពុងតែឆុងហ្នឹងកូនឯងកុំអាលប្រកបមុខរបរអីចាំឲ្យវាដាច់ឆុងសិនទៅមានអីស៊ីនឹងមានអីធ្វើនឹងសិនទៅកូនចាំដល់ឆ្នាំ2025អានឹងយើងលែងឆុងហើយក្រៅតែយើងលែងឆុងហើយគឺយើងបានកាក់កបមកវិញហើយអញ្ចឹងកូនឯងធ្វើអីក៏ធ្វើទៅអត់មានបញ្ហាអីណាមួយដែលមករាំងស្ទះនៅការងាររបស់កូនទេប៉ុន្តែបើឥឡូវហ្នឹងគឺកុំអាលណាមានអីស៊ីនឹងសិនកូនប្រយ័ត្នទៅរលុយមកដាក់ទុនទៅវាកាន់បំដាបទៅរ៉ែមកំហៀងលោកគ្រូមានឈុតកាត់ឆុងឬទេអត់តាន់កាត់ឆុងទេណាកូនអត់តាន់កាត់ទេយើងត្រូវលាងសើយើងត្រូវការពារដោយវិធីផ្សេងចំពោះការកាត់ឆុងគឺយើងប្រើនៅខែ12អាហ្នឹងយើងត្រូវកាត់ឆុងទៀតហើយយើងខែ12ហ្នឹងគឺត្រូវកាត់ឆុងហើយបងប្អូនណាបាទវីយូរ៉ាលោកគ្រូថ្ងៃកើត9ថ្ងៃទី9ខែ12ឆ្នាំ1975បាទ1975ខែ12អញ្ចឹងបងប្អូនកូនក្មួយខ្ញុំសុំមើលឆ្នាំអីទៅខ្ញុំគុណឲ្យឆ្នាំថោះបាទ75ឆ្នាំថោះណាបាទច្រដៀងបងច័ន្ទខ្ញុំចូលចិត្តស្ដាប់លោកគ្រូឡាយណាបាទអរគុណបាទហើយកូនមិញនេះឆ្នាំថោះណា1975ឆ្នាំថោះហើយថោះឥឡូវនេះអត់ល្អទេណារាសីឆុង2ឆ្នាំជាប់គ្នាហើយថោះគុតឆ្នាំ50គុតដូច្នេះធ្វើអីអត់តាន់បានល្អទេអ្នកកើតឆ្នាំថោះនោះបាទរៀងតាំងតែងបន្តិចណាបាទម៉ាក់មេងនេះលោកអ៊ើចៃឆ្នាំរោងមានលៀបហេងហេងទេក្នុងខែ9សូមលោកអ៊ើជួយឲ្យបានសម្រេចផងឆ្នាំរោងរោសេចក្តីសម្រេចអត់ឃើញទេកូននៅក្នុងខែ9នេះឆ្នាំរោងមានការរាំងស្ទះខ្លាំងរឿងលុយកាក់ដោយសារឆ្នាំរោងគឺជាលេខមួយដែលជន់ឆ្នាំអញ្ចឹងនៅក្នុងឆ្នាំ2024អ្នកដែលកើតឆ្នាំរោងអ្នកដែលកើតឆ្នាំចនហ្នឹងអាហ្នឹងគឺដំដាបខ្លាំងជាងឆ្នាំណានាទាំងអស់បាទរាសីគឺមិនល្អទេរោងនិងចរាសីអត់ល្អទេណាគឺជួបនៅរឿងរាំងស្ទះច្រើនបញ្ហាច្រើននៅក្នុងកិច្ចការងាររស់នៅប្រចាំថ្ងៃហ្នឹងបាទហើយក៏ថាបរោលៀបហ្នឹងអាហ្នឹងរោងមិនធានឃើញកុំអាលរោព្រោះថាវាកំពុងតែដំដាបវាកំពុងតែវេទនាកុំអាលរោលៀបធ្វើម៉េចទប់ខ្លួនឲ្យនឹងសិនទៅបាទអ្នកកើតឆ្នាំរោងខ្លះចង់បានលៀបពេកទៅចាក់ឆ្នោតទៅភ្នាល់បាល់អាហ្នឹងភ្នាល់ហើយលាយហិនហោចមកដោយសារអីដោយសាររាសីវាដាក់បាទរាសីវាដាក់វាធ្លាក់អញ្ចឹងបងខ្ញុំថាបើមិនពាន់លៀងសើចចេញទេឲ្យលៀងសើចចេញលៀងសើចហើយគឺបានកាក់កបគឺបានរីកចម្រើនត្រឡប់មកវិញហើយហើយបើមិនពាន់លៀងសើចចេញទេអាហ្នឹងគឺបំដាបហើយបាទលុយចូលតិចចេញច្រើនណាលុយកាក់វេទនាបំផុតរឿងគ្រួសារក៏អញ្ចឹងដែរប្តីមិនយល់ចិត្តប្រពន្ធមិនយល់ចិត្តប្តីអូវេទនាណាស់បាទអញ្ចឹងអានឹងទាំងធ្វើម៉េចទេគាត់តែប្រាប់អូយលោកគ្រូមហាជុំឲ្យទៅសួរថាអញអាក្រក់រហូតអើវាអាក្រក់មែនឲ្យខ្ញុំថាទៅធ្វើម៉េចបើវាអាក្រក់មែនឲ្យខ្ញុំថាបាទលឹមនីតាលោកគ្រូទាយត្រូវណាបាទអរគុណកូនទាយត្រូវណាអាត្រូវឬខុសអានឹងខ្ញុំមិនហ៊ានសន្និដ្ឋានទេវាអាស្រ័យលើកូនចៅបាទកូនចៅលោកថាអាក្រក់អាក្រក់កូនចៅលោកថាល្អល្អត្រូវឬត្រូវអានឹងនឹងហើយបងប្អូនណាបាទកូនជឿលើលោកគ្រូកូនធ្លាប់ជៀវឈុតលៀងសើយឲ្យប្តីហើយល្អប្រសើរប្តីមមី35កូនមមី36កូនឯងបើប្តីបានលៀងសើចហើយកូនឯងត្រូវលៀងសើចខ្លួនឯងដែរណាកូនណាមិននៅស្ងៀមទេលៀងដូចគ្នាបាទថ្ងៃនេះបាត់កូនរ៉ាវិតងុយអត់ឃើញបាត់កូនរស់សកុនធារីមានឃើញដំបងកូនត្រាក់ស្អីទេដែលប្តីគាត់នៅអាមេរិកហើយប្តីគាត់ឈឺក្បាលណាក៏អត់ឃើញដែរបាទក
ាត់ឃើញចូលមើលដែរស្អី track ត្រាអីទេភ្លេចបាត់ហើយឈ្មោះគាត់ខ្ញុំសុំទោសណាបាទកូនផាន់ចូលមកមើលបន្តិចឥឡូវចេញទៅបាត់ឯកូនផាន់សុខសប្បាយលីងលីងឆ្នាំជូតខែ9អត់ល្អទេកូនមានបញ្ហាច្រើនមែនតើខែ9ណាខែ9ខ្ញុំបានប្រកាសឲ្យខែ9សម្រាប់ឆ្នាំជូតគឺជួបរឿងអញ្ញៃអញ្ញៃច្រើនមែនតើបញ្ហាចូលមករាំងស្ទះគ្រប់ច្រកលហោផោះលកាមកមីជូត4ឆ្នាំនេះនៅក្នុងខែ9តឹងណាបាទដោយសារផ្កាយលេខផ្កាយព្រះគ្រោះចមកចំចក្រវាលលេខ8ចក្រវាលលេខ8តំណាងឲ្យឆ្នាំរកាអញ្ចឹងរកាជូតថោះមមីនឹងគឺតឹងបាទឧបសគ្គចូលមកច្រើនមែនតែនប្រយ័ត្ននៅក្នុងការធ្វើដំណើរប្រយ័ត្នបាត់បង់ប្រយ័ត្នខាតបង់អញ្ចឹងបានឲ្យពាក់ខ្សែដៃនឹងកាត់ឆុងលៀងសុយឬមួយក៏ការពារខ្លួនចេញហ្នឹងណាបាទអញ្ចឹងអូសោភ័ណសាយ I have now see you អូសុខសប្បាយកូនបាទហេងហេងនៅនឹងឯងកូនណាបាទនៅកន្លែងកូនម៉ោងប៉ុន្មានហើយម៉ោង10ហ៎លើកន្លះម៉ោងនៅម៉ាឡេបាទអាភ័ណម៉ោង10ឯងកូនសំឡាញ់happy moon festival happy ភ្ជុំបិណ្ឌដេកូនទាំងអស់គ្នាណាបាទកូនភ័ណចិត្តល្អណាកូនភ័ណថ្ងៃមុនផ្ញើស្បែកជើងឲ្យលោកគ្រូច្រើនមែនតើបាទអត់ទាន់បានពាក់អស់ផងបាទយុគមិញកូនយល់សបិនឃើញលោកគ្រូឃើញរត់គេចពីសង្គ្រាមជាមួយលោកគ្រូអារត់គេចពីសង្គ្រាមបានន័យថាយើងកំពុងឲ្យមានទុកណាយើងកំពុងឲ្យមានលំបាកណាបាទហើយដល់ពេលហើយអញ្ចឹងទៅពេលដែលយើងរត់គេចទៅបែរថាវាផុតណាវាផុតអំពីទុកវាផុតអំពីភ័យវាផុតអំពីគ្រោះទាំងឡាយណាបាទអញ្ចឹងគឺយើងប្រែជាត្រឡប់មកវិញល្អមកវិញហើយអញ្ចឹងបានថាគេចពីសង្គ្រាមគេចពីសក្តីទុកគេចពីសក្តីភ័យអញ្ចឹងក្រោយពីយើងកិច្ចហើយគឺយើងបានកាក់កបល្អមកវិញហើយកូនគឹមហុងអ្វីអ្វីល្អព្រោះយើងកាលណាសង្គ្រាមវាមានការកាប់សម្លាប់កាលណាសង្គ្រាមវាមានរឿងច្រើនហើយអញ្ចឹងកាលណាដែលយើងរត់កិច្ចហើយគឺវាល្អត្រឡប់មកវិញហើយកូនបើបាទអញ្ចឹងអត់អីទេបាទសពហនសាយគាត់ថា yes ម៉ោង10កន្លះពេលយប់លោកគ្រូលោកឪបាទ10កន្លះហើយព្រោះនៅខាងនោះលើសយើង1ម៉ោងយើង9កន្លះខាងកូននោះ10កន្លះបាទ10កន្លះហើយតារ៉ែមគឹមហៀងពាក់ខ្សែដៃតម្លៃប៉ុន្មានខ្សែដៃ20រៀលបាទរ៉ានីខ្សែឲ្យលោកគ្រូឆ្នាំខាលជុំឲ្យលោកដីដាច់ឬអត់លោកគ្រូខ្ញុំទិញយន់លោកដីឆាតចូលភេកណាយើងមានយន់សម្រាប់ជួយឲ្យលោកដីលោកធ្លីដាច់កូនឆាតចូលភេកទៅមានណាកូនបើណាមានកូនមានបាទមានថ្ងៃនេះ feeling so tired គ្រូមហាជុំ so tired ហត់ហើយមួយថ្ងៃពីរថ្ងៃនេះដូចជាមិនសូវស្រួលប្រកាយពលទេកូនលីងលីងចុះឆ្នាំជូតនិងឆ្នាំរោងយ៉ាងម៉េចដែរឆ្នាំជូតនិងឆ្នាំរោងតាំងតែងតិចកូនណារោងឆុងមកទំហឹងឆុង 100% ហើយបើនិយាយពីឆ្នាំជូតអារម្មណ៍អត់ល្អទេហើយរាល់ថ្ងៃនេះឥឡូវនឹងប៉ះគ្នាអត់បានទេណាប៉ះគ្នាឆេះប៉ះគ្នាឆេះហើយប្តីប្រពន្ធអត់យល់ចិត្តគ្នាទេថាបកក្រហើយអត់លុយហើយឲ្យប្តីប្រពន្ធត្រូវគ្នាទៅវាអត់ត្រូវទេណាវាឈ្លោះគ្នាប្តីមិនយល់ចិត្តប្រពន្ធប្រពន្ធមិនយល់ចិត្តប្តីអញ្ចឹងប្រហែលបន្តិចណាកូនណាបាទប្រាប់ត្រង់ហ្មងលីនយូជូលោកគ្រូឆ្នាំរោងចង់ធ្វើផ្ទះឆ្នាំណាបើចង់ធ្វើផ្ទះបើមានលុយអាចធ្វើពីឆ្នាំក្រោយទៅបាន2025ទៅអាចធ្វើបានហើយចាំប្តីមកវិញកូនជឿឈុតលៀងសើយដែរហើយចង់បានក្រមួនដែលកូនជឿលោកគ្រូតាំងពីមិនទាន់បានប្តីរហូតដល់ឥឡូវប្តីលៀងសើយហើយបាទអរគុណកូនភាពលោកគ្រូក៏ដៃកូនតូចអាចបញ្ចូលបានលេខហ្នឹងគឺ8មីលីម៉ែត្រលេខ8អាចពាក់បានគ្រប់ដៃកូនអាចពាក់គ្រប់ដៃតូចក៏ពាក់បានដែរអត់អីទេបើពាក់មិនក្រៅទេដាក់តាមខ្លួនបានណាកូនណាបាទអាចពាក់បានអត់អីទេអាចពាក់បានណាបាទអញ្ចឹងឥឡូវនេះកូនចៃលោកឪសុំគោរពលាលោកអ្នកទាំងប៉ុណ្ណឹងចោះខ្ញុំសូមជម្រាបលាសូមជូនពរសុខសប្បាយសំណាងល្អទាំងអស់គ្នាសូមហេងហេងណាបាទអរគុណច្រើនជម្រាបលាបងប្អូនបាទ